ក្នុងសិភើបរបស់យើងគឺយើងបានរៀបរៀងជាពីរផ្នែកធំធំទី1គឺនិយមន័យដែលវេយ្យាករណ៍នីមួយនីមួយតើគេប្រើរបៀបណាតើអ្នកនរអស់គ្នាទី2គឺយើងរៀបរៀងអំពីរបៀបបំបែកទម្រង់ប្រើថាតើចំពោះគេអាសាទបញ្ចប់ដោយស្រៈនិងភញ្ញៈរីឺត្រូវប្រើជាមួយអ្វីកិរិយាសព្ទឬក៏គុណនាមដែលបញ្ចប់ដោយភញ្ញៈត្រូវប្រើជាមួយអ្វីបន្តមកក្នុងករណីដែលប្រើក្នុងទម្រង់អតីតកាលយើងប្រើទម្រង់អ្វីហើយប្រសិនបើវាបញ្ប្រើជាមួយនឹងនាមតើយើងប្រើជាមួយនឹងទម្រង់អ្វីជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់សាលាភាសាកូរ៉េ KH ថ្ងៃនេះខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាអំពីវគ្គសិក្សាវេយ្យាករណ៍ភាសាកូរ៉េស្រាវជ្រាវតាមការប្រូក្រាមរបស់យើងដោយវេយ្យាករណ៍របស់យើងនឹងរៀនតាមសៀវភៅ Hankukowa Hankuk Munhwa ដែលជាសៀវភៅសិក្សានៅក្នុងកម្មវិធីស្រាវជ្រាវតាមការប្រូក្រាមកម្រិត1កម្រិត2កម្រិត3និងកម្រិត4មកសិក្សានៅក្នុងការសិក្សារបស់យើងគឺយើងដកស្រង់តែវេយ្យាករណ៍មកសិក្សាទេដែលយើងរៀនជាលក្ខណៈវីដេអូអនឡាញយើងថតដាក់នៅក្នុងក្រុម Facebook បងប្អូនគ្នាហើយការសិក្សារបស់យើងគឺយើងសិក្សាជា2វគ្គគឺវគ្គទី1យើងនឹងសិក្សាតាមរយៈសៀវភៅអូខេគឺតាមរយៈសៀវភៅដែលខ្ញុំបានរៀបរៀងទុកសម្រាប់បងរៀនអ្នកនរគ្នាគឺក្នុងសៀវភៅរបស់យើងគឺយើងបានរៀបរៀងជាពីរផ្នែកធំធំទី1គឺនិយមន័យដែលវេយ្យាករណ៍នីមួយនីមួយតើគេប្រើរបៀបណាតើអ្នកនរគ្នាទី2គឺយើងរៀបរៀងអំពីរបៀបបំបែកទម្រង់ប្រើថាតើចំពោះគេអាសាទបញ្ចប់ដោយស្រៈនិងភញ្ញៈរីឺត្រូវប្រើជាមួយអ្វីគេកិរិយាសព្ទឬក៏គុណនាមដែលបញ្ចប់ដោយភញ្ញៈត្រូវប្រើជាមួយអ្វីបន្តមកក្នុងករណីដែលប្រើក្នុងទម្រង់អតីតកាលយើងប្រើទម្រង់អ្វីហើយប្រសិនបើវាប្រើជាមួយនឹងនាមតើយើងប្រើជាមួយនឹងទម្រង់អ្វីអញ្ចឹងយើងនឹងសិក្សាលំអិតនៅក្នុងសៀវភៅរញ្ញាមរៀងនេះដល់ក្នុងសៀវភៅនេះយើងបានបកប្រែជាភាសាខ្មែរជាស្រេចសម្រាប់បងប្អូនសិក្សាដោយងាយស្រួលហើយនៅខាងក្រោមនេះក៏មានឧទាហរណ៍ដែលបកប្រែជាភាសាខ្មែរស្រេចផងដែរតើអ្នកទាំងគ្នានឹងគឺជីវៈទី1វគ្គទី2នៅពេលដែលយើងដឹងអំពីនិយមន័យរបៀបប្រើប្រាស់ហើយនឹងប្រយោគឧទាហរណ៍ហើយយើងនឹងចូលទៅសិក្សាអនុវត្តផ្ទាល់នៅក្នុងសៀវភៅ Hankukowa Hankuk Munhwaដែលជាសិស្សសាវិទ្យាប្រូក្រាមតែម្ដងគឺយើងនឹងចូលមកក្នុងបែបនេះចូលមកក្នុងសិស្សសាវិទ្យាប្រូក្រាមយើងអនុវត្តបកប្រែនៅប្រយោគដែលសិស្សគេដាក់ជូនឧទាហរណ៍បន្ទាប់មកយើងនឹងធ្វើលំហាត់ឧទាហរណ៍ជាមួយគ្នានៅខាងក្រោមនេះពូគីវ៉ាកាឈីមុនចាងិលវ៉ាន់សុងអាសេវជាមួយគ្នាបំពេញជាមួយគ្នាអញ្ចឹងបន្ទាប់មកខាងក្រោមនេះបងប្អូនអាចរៀនធ្វើឬក៏ខ្ញុំទុក1 2ឲ្យបងប្អូនធ្វើហើយយើងនឹងកែតម្រូវជាមួយគ្នាអញ្ចឹងនៅការអនុវត្តបែបនេះខ្ញុំគិតថាបងប្អូនប្រកបជាអាចចាប់បានពពួយយើងបានរៀនលំអិតអំពីអត្ថន័យនៃការប្រើប្រាស់នៅខាងលើនេះអត្ថន័យនៃការប្រើប្រាស់រៀនអំពីរបៀបបំបែកអញ្ចឹងបងប្អូនប្រកបជាយល់ហើយតើអ្នកនរគ្នាអញ្ចឹងយើងនឹងសិក្សាសៀវភៅទាំង4នោះជាមួយគ្នាដោយយើងមួយថ្ងៃយើងសិក្សាមួយវេយ្យាករណ៍ដែលខ្ញុំនឹងអាប់ឡូតជារៀងរាល់ថ្ងៃសម្រាប់បងប្អូនទាំងអស់គ្នាពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតើអ្នកនរគ្នាអូខេហើយចំពោះការសិក្សារបស់យើងគឺយើងបងថាវិការដោយបងជា2វគ្គក៏បានបងមួយវគ្គក៏បានបើសិនជាបងប្អូនបងមួយវគ្គសិស្ស4ក្បាលនោះគឺតម្លៃវាតែ100,000 won ទេតើអ្នកនរតែបើសិនជាបងប្អូនចង់បងជា2ដំណាក់កាលនោះបងប្អូនបងដំបូង 65,000 won ហើយបន្តមកមួយខែក្រោយបងប្អូនបង 65,000
5000វ៉ុនទៀតនោះបងប្អូននឹងបានរៀនសៀវភៅទាំង4ក្បាលនេះហើយដែលមានកម្រិត1កម្រិត2កម្រិត3និងកម្រិត4តើអ្នកនរគ្នាដល់យើងនឹងរៀនពីដើមទៅរបៀបបំបែកសម្រាប់បងប្អូនដែលខ្សោយការបំបែកខ្សោយការបកប្រែខ្សោយវេយ្យាករណ៍អញ្ចឹងបងប្អូនចូលរៀនជាមួយគ្នាខ្ញុំធានាថាបងប្អូនប្រកបជាអាចចាប់បាននៅមេរៀនភាសាកូរ៉េវេយ្យាករណ៍ភាសាកូរ៉េដែលអាចប្រើប្រាស់បានទាំងអស់គ្នាតើអ្នកនរគ្នាអូខេអញ្ចឹងអរគុណសង្ឃឹមថាជួបគ្នានៅពេលរៀនជាមួយគ្នាជំរាបលា